ប្រមុខការទូតជាតិហ្វីលីពីនបដិញ្ញាការពីអធិបតេយ្យជាតិក្រមអតីតប្រធានាធិបតីលោកដូដេប្រកោប្រកាសចងបានឯករាជ្យសម្រាប់កោះមីនដាណាវរដ្ឋមន្ត្រីការទូតជាតិហ្វីលីពីនកាលពីថ្ងៃច័ន្ទបានសម្ដែងការបដិញ្ញាជាតិដើម្បីការពីអធិបតេយ្យជាតិក្រោយការគម្រាមចង់ធ្វើអបគុំពីសំណាក់អតីតប្រធានាធិបតីហ្វីលីពីនលោករ៉ូត្រីโกដូដេ កាលពីថ្ងៃ30ខែមករាកន្លងទៅលោកឌូតេបានប្រកាសចង់ឲ្យមានការផ្ដលអឯករាជសម្រាប់កោះមីនដាណៅដែលជាទីកំណត់របស់លោកនៅភ្នាក់ខាងត្បូងប្រទេសហ្វីលីពីនគណៈសពន្ធភាពរវាងលោកជាមួយប្រធានាធិបតីហ្វីលីពីនបច្ចុប្បន្នគឺលោក Ferdinand Marcos Jr បានឌូរលំទៅវិញកាលពីសប្តាហ៍មុនដោយសារតែខ្វែងគំនិតគ្នាជុំវិញកិច្ចប្រឹងប្រែងចង់ធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញ ប <chat> ្រមុខការពីចិត្តហ្វីលីពីនលោក Gilberto Teodoro កាលពីថ្ងៃច័ន្ទបាននិយាយថាទូនាទីរបស់ក្រសួងការពីចិត្តហ្វីលីពីនគឺធានាការពីនៅអធិបតេយ្យជាតិនិងបូរណភាពទឹកដីហើយក្រសួងនឹងអនុវត្តទូនាទីនេះយ៉ាងខ្ជាប់ខ្ជួនបំផុតសម្ដីរបស់លោក Teodoro គឺជាការបន្តសេចក្តីថ្លែងការណ៍ធ្វើឡើងដោយទីប្រឹក្សាសម្ភារសុខចិត្តហ្វីលីពីនដែលបាននិយាយកាលពីថ្ងៃអាទិត្យកន្លងទៅថា រដ្ឋាភិបាលហ្វីលីពីននឹងមិនស្ទាក់ស្ទើរដាច់ខាតក្នុងការប្រ ap ប្រាស់សិទ្ធិអំណាចនឹងកងកម្លាំងរបស់ខ្លួនដើម្បីទប់ស្កាត់នឹងបញ្ឆោតសកម្មភាពទាំងឡាយណាដែលពនប៉ងចងបំបែកប្រទេសហ្វីលីពីនរីឯប្រមុខកងទ័ពហ្វីលីពីនលោក Romeo Browner ក៏បានជិងសិក្តីថ្លែងការណ៍ស្រលៀងគ្នាផងដែរសូមបញ្ជាក់ថាលោក Duterte បានបង្កើតប្រវត្តិសាស្ត្រតាមរយៈការក្លាយជាប្រធានាធិបតីហ្វីលីពីនដំបូងគេ តាមមានប្រភពចਿੰងពីកោះមីនដាណាវដែលត្រូវបានញោមញីដោយអង្គើហឹងសានឹងចំនួនអរិយៈពេលរອບតួសវ័តខណៈរដ្ឋាភិបាលហ្វីលីពីនបានប្រយុទ្ធតតាំងជាមួយក្រុមអ៊ូទៀមនិងក្រុមជ្រុលនិយមនេះបើតាមការផ្សាយរបស់រយទ័រកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាប់ព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អ ai dụ dương dù